បន្តទៅហើយគិតនេះ
ង់តែអូនលីទុកឲ្យបងជិតទៅស្រីស្រស់នួនឡើយចឹងខាងចោលយ៉ាង
ទេហីហ៎មិនភ័យទេមិននិយាយយើងមិនសមកន្លែងនេះពលិសច្រើនជាងមកឃើញគេហៅថាគូកបាយខ្នងអុយឆែកហើយលំមិនស្រាយទៅទីអុយមកទីមិនមែនចោលឈុំទៅដើរជួនពលិសគេទៅខ្លាចព្រោះអីអីមកឯងធ្វើចោលខ្លាចពលិសតិចហើយខ្ញុំធ្វើចោលអីខ្ញុំនិយាយពីចេះអ្នកនេះខ្ញុំមិនមែនខ្លាចពលិសឯថាលឹងក៏ថាយបានខ្ញុំមិនខ្មាសញាតិនៅស្រុកមុខដូចចោលលួចប្រហឹកណាឯថានឹងមិនក៏បីយ៉ាសុខាចាំឯថាវិញចោលមុខងៃចោលបែងចោលលួចគ្នាឯងសោះនឹងកើតដីឲ្យទៅណាឯងដេកលក់លួចពីងពហុងមកបោកដីខ្សែគោយកមកចងទៅហើយនឹងជាប់តាមតាមយ៉ាងពេកនឹងចាប់ហើយ
នេះនៅស្ទូងណាខ្ញុំឃើញមកអាយអុយកងដើមព្រីអង្គុយអង្គុយតែឃើញបើកស្រះឡើងពងផ្លោផ្លោហេខ្ញុំងាប់សាច់អើទេបានប៉ុន្មានដុំហើយខ្ញុំឃើញខ្លួនអាចលក់មិនខ្ញុំឃើញបើកស្រះអត់លក់ទេខ្ញុំហូបងហ្នឹងមកលក់7ជាន់ណាខ្ញុំមានអីខ្ញុំសុំកម្មាលាតូលោកតាតែលោកមិនទាន់ឆានមកអាចទៅណែណែណែស៊ីមុនលោកខ្ញុំអាចនឹងមិនឯកើទៅជារុយហើយទៅជាទៅទៅអីណាអូណាស់ខ្ញុំដឹងហើយកុំនិយាយច្រើនពេកអូបាទកុំនិយាយច្រើនពេកតទៅមុខទៀតណាជឿទៀតបាទបាទបាទជឿyou
ខ្ញុំអៀនណាស់ណាអើយណាអាចធ្វើភ្លេចចឹងណាឆ្លើយមកទីឆ្លើយមកមិនក៏បងទៅ
ងមួយខ្ញុំជម្រាបឲ្យយល់ការម្សិលមិញឲ្យយ៉ាងណាគូគ្នាបែបសាណាសុខអាស្រ័យI'm gonna make you mine.
ណាចាតើអ្នកកាយអើណែអ្នកបងមិនចាំដល់ខ្លីខ្លីខ្លាំងក្រៃចាំមើលប្រងបងប្រឹងបន្តលុយជាឆ្នាំពុលក៏សាក់ឯងសិតលុយជាពុកងឹតចំពុងអ្នកក្រលុយជាឆ្នាំពុលក៏សាក់សិតលុយជាពុកងឹតចំពុងអ្នកក្រលុយជានារីម្នាក់ក៏សែនល្អលុយជាសសរទ្រទ្រង់ជីវិតទេI'm not
លថ្មីចាំស្ដាប់ចោលអូនានាងអូនចាំឲ្យស្ដាប់ឈៀងទី3បោះចោលក្នុងជ្រោះជ្រៅទី3ហ្នឹងហើយទី3ហ្នឹងចំណាយឲ្យទី4ស្គូនឹងចាំស្ដាប់បងទៅពូវ៉ាយើយពូគឺយើងកប់ទុកក្នុងផែនដីចង់ឃ្លៀតទេគូជំនៀងអេអាហើយ
ជាងបាត់លលោកសោះអេគាត់ស្លាប់ហើយឲ្យខ្ញុំធ្វើគាត់មិនកើតប៉ុន្តែតំណប់របស់គាត់ណាតំណប់ហ្នឹងទៅគាត់មិនឈួតទៅឈួតទៅអីទេអ្នកអើយអ្នកឯងក៏មិនអិលមកពេកអ្នកយេអើខ្ញុំទៅឈួតតំណប់របស់គាត់បាទចាបាត់លលោកសោះកាលនោះគាត់ជាងតែបីឡងវិញឲ្យយើងស្រាប់ជ្រៀងណាឥឡូវយើងជ្រៀងភ្លេងខ្សែភ្លេងយើងយកមកឆ្នៃសុំភ្លេងបើក្បាលពីទឹកមើលThank you.
បន់ជូនស្រីបើសិនជាបងមិនស្មោះទៅពេលថ្ងៃនេះឲ្យសុំតែក្តាមប្រៃគៀបបងចុះបងទៅធម្មតាវិញកន្លងកន្លងបងមិនខ្លាចគៀបទេហ្នឹងចាស់ចិត្តខ្ញុំយ៉ាងណាចាស់ចិត្តខ្ញុំតិចមកបងអើយនេះជាយីមែនឬខ្ញុំនឹងយីចាបងយីយីនឹងបានមកជីវិតរបស់អូនបើសិនជាមិនបានបងជីវូអនាគតទេមិនចុះអូនសុខចិត្តសុខចិត្តល្មែងសុខចិត្តណាចិត្តរកអ្នកដទៃទៀតហើយពុទ្ធោបងជាគូអនាគតខ្លួនឯងសុខចិត្តរកអ្នកដទៃទៀតឬ